នេះមកភ្នំហើយដើរតាមអូរវាសារតែភ្លៀងជាប់សឹងតែរាល់ថ្ងៃទៅវាមានទឹកហើយអាចមានក្តាមមានត្រីតិចតួចអីអូខេថ្ងៃនេះក្តៅខ្លាំងហើយអត់ស្អាតចេញនេះជើងភ្នំជើងភ្នំច័ន្ទក្រហមហើយទឹកហូរនេះហូរតែខែភ្លៀងទៅខែផ្សោតមានទឹកថ្មវាហូរច្រោះទៅកន្លែងខ្លះវាហូរក្រំថ្មកន្លែងខ្លះវាហូរលើថ្មហើយដើរតាមមាត់ច្រាំងនេះរកដើមថ្នាំដើមរីដែកឃើញមកគុំធំម្ដងធំពេកនោះខាងនោះអូនេះនេះត្បាល់ដែកនេះត្បាល់ដែកហើយអាដើមនោះរីដែកនេះអានេះរីដែកខំពេកអាចកាប់ដើមវាបានតែបើសិនតែចង់ជីកយករឹសវាពិបាកបន្តិចឡូវគេឡើងចុះទៅនេះមានមួយឡើងទៅខាងលើច្រាំងអូហូច្រោះមកឃើញមានថ្មខ្លះឃើញមានខ្សាច់ខ្លះកូនត្រីទុយទុយនេះរឺឈើរឺវើវើហើយវើជុចស្លាក់ខៀវខៀវវើជុចយើងយកវើជុចស្លូនស្លូនវាដីហ្នឹងយកទៅវិញយកទៅចាក់ជាជុចនេះតែចាក់ជួចបានគេហៅថាវាជួចវ៉ាវតែនេះដែរស្រួលមិនសូវមានអីខ្លាំងប្រហែលជាទឹកហូរខ្លាំងជាងវាបាក់ទៅអស់ប្រៃគ្រូបច្រាំងរត់ឃើញដែលតែមានដើមអីគឺកាលទឹកហូរដីមកខ្លាំងយើងជានដីទៅអាចថាគឺស្លោះណាស្លោះស្មើចង្កេះអីក៏ថាបាននេះវាចាំងឈប់ទៅរួចហើយដោយសារតែវាបាក់ខ្លាំងពេកដែលខាងក្រោមតើរួចនឹងចុះមកខាងនេះឃើញដើមរីដែកមួយឆេះលះភ្លុះឡើងវិញកលោទៀនណាគេជីកយកនឹងជីកបានអត់នេះស្នាមជីកមកវិញចាំ
មានការជីកអ៊ីនរីកដែរនឹងដែរលើសិនអូយសិតមកចាំមកកន្លែងដីដែលគេភូមិយើងយោជាកម្មសិទ្ធិឯកជនដាំដើមផ្កាក្តាស់ចេះតិចឃើញយកកាបក្តាស់ដាំការក្ហមក្ហមលោកថាការផ្ទះបាញ់ចូលរួចចូលមើលតិចខ្ញុំត្រូវនេះគាត់ដើមឆ្នាំខ្លះវិកត្បាល់ដែកអន្ទ្រីដែកអញ្ចឹងវាអត់មាននៅចង្កេះភ្នំទេវាធ្លាក់មកនៅក្រោមតាមអូអញ្ចេះវិញហើយបើសិនតែវាទៅមានមានលើកំពូលភ្នំនោះវិញចឹងអូខ្ជិលឡើងទៅលើកំពូលចឹងដើររត់តាមអូសឹកទៀតស្ដុកបន្តិចអឺត្បាល់ដែកណានេះមកគុំអឺពីគុំគុំមួយទៀតដល់ពេលដល់ចិត្តនេះខោនរីដែកបាល់ដែករេតដែកនេះស្អាតឯខោនរេតដែកអាប់ធំបាទប៉ុណ្ណេះគ្រប់ហើយហើយអាប្រភេទដើមនេះប្រភេទមូកវាញដូចដេងដូចកវាញដូចអីប៉ុន្តែអអាពលោកភ្លុះមកខ្ចីខ្ចីអាចញ៉ាំបានតែអត់ដែលឃើញផ្លែខ្ញុំអត់ដែលឃើញផ្លែនៅខាងចុះខាងក្រោមថតអញ្ចឹងអ្នកគ្នាមើលបន្តិចមកចុះមកដែរផ្លែចុះអូនេះអត់មានរស័យចាំផុតពីអូនេះខ្ញុំទៅអូណាដែលមានរស័យអឺដាក់ទៅពេងអូកាប់ទៅពេងនេះអ្នកស្រុកច្រើនដល់រកកាប់ធ្វើក្រាក់ហើយនេះទឹកអូទឹកអូនេះសិតតែចលេនចលេនតាមអូភ្នំទឹកអូនេះភាគច្រើនអឺមានត្រីភេទត្រីខ្សានត្រីអីតែដើរมันស្រួលមិនស្រួលលោះបើវាច្រើនហូរមកកប់ខ្លាំងកប់ខ្លាំងលោះអាចស្មើចង្កេះមកកោដើមផ្សែដើមផ្សែនេះយើងអាចចាប់បដូលវាញ៉ាំបានបដូលគោមវាញ៉ាំបានចឹងវីដេអូនេះបន្តិចប៉ុណ្ណាទាំងអស់គ្នាទិសភាពតាមដងអូហើយនឹង
ដើមមើមថ្នាំដែលវាមានតាមអូចឹងណាត្បាល់ដែករីដែកអីតាមដងអូក្រមភ្នំ